ប្រិយមិត្តជាទីមេត្រីដំណឹងល្អមកក្រុមហ៊ុន YouTube បានដាក់ឲ្យដំណើរការជាផ្លូវការកម្មវិធីភាពជាដៃគូនៅប្រទេសកម្ពុជាហើយបាទបាទដំណឹងល្អក្រុមហ៊ុន YouTube បានដាក់ឲ្យប្រើជាផ្លូវការកម្មវិធីបាទជាដៃគូនៅប្រទេសកម្ពុជាយើងនឹងហើយបាទបាទក្រសួងប្រេសនីនិងទូរគមនាគមន៍ក៏បន្តបានចេញសេចក្តីជូនដំណឹងដល់សាធារណជននិងអ្នកផលិតមាតិកាវីដេអូទាំងអស់ មេតាជ្រាបថាបន្ទាប់ពីផ្អាកការផ្ដល់សេវាចំណូលបាទគឺ ក្រុមហ៊ុន YouTube បានដាក់ឲ្យដំណើរការជាផ្លូវការកម្មវិធីភាពជាដៃគូ YouTube បាទនៅប្រជាណាចក្រកម្ពុជាដែលអនុញ្ញាតឲ្យអ្នកផលិតមេតិកា ដើម្បីរៀបចំកម្មវិធីបណ្ដោះបណ្ដាលដល់អ្នកផលិតមេតិកាដោយដែលបានធ្វើកន្លងមកបាទសម្ដែងពង្រឹងសមត្ថភាពក្នុងការផលិតមេតិកាល្អៗគ្រប់តាមគោលការណ៍កម្មសិទ្ធិបញ្ញាប្រកបដោយគុណិតច្នៃប្រឌិតផ្ដល់អត្ថប្រយោជន៍និងពុទ្ធិដល់សាធារណជនបាទដូចជាការអប់រំកំសាន្តបច្ចេកវិទ្យាឌីជីថលធុរកិច្ចនិងអនុវត្តជាដើមបាទដែលបាទទាំងនេះជាផ្នែកមួយបាទជំរុញដល់ បាទបរិវត្តកម្មសេដ្ឋកិច្ចបាទនិងសង្គមឌីជីថលនៅកម្ពុជាបាទក្នុងនោះដែរដើម្បីជំរុញនឹងការអប់រំឌីជីថលក៏បន្តបាទសូមរំលឹកបាទលើកទឹកចិត្តបាទដល់អ្នកផលិតមេតិកាទាំងអស់ចូលរួមកម្មវិធីប្រកួតប្រជែងផលិតមេតិកាវីដេអូកម្ពុជាឆ្ពោះទៅឌីជីថលបាទ www.gold.kh បាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់ព័ត៌មាននេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ